នមោតស្សៈភេគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភេគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោធរតនតយស្សៈខ្ញុំព្រះអង្គម្ចាស់សូមក្រាបថ្វាយបង្គំនមស្ការអតិដៅចម្ពោះប្រជុំ3នៃព្រះត្រៃរតទាំង3ដែលមានគុណព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពនិងដោយសន្តានចិត្តជ្រះថ្លាសពសពកាលទាំងពួងវិសេសទៀតសូមក្រាបថ្វាយបង្គំចម្ពោះព្រះអង្គគ្រូចន្ទៈទេវោហែមហីព្រះមហាចន្ទៈទេវោហែមហីដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាហើយសូមធ្វើនៅសេចក្តីគោរពនមស្ការចំពោះព្រះអង្គគ្រូព្រះមហាបញ្ញាវិសុទ្ធវនវិរៈសិទ្ធដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាថ្វាយបង្គំចំពោះអង្គគ្រូវងវឌ្ឍនាជាប្រធានបុណ្យជាម្ចាស់បុណ្យដោយទឹកចិត្តគោរពកោតក្រែងជ្រះថ្លាថ្វាយបង្គំព្រះគ្រូចារិកាវត្តសេរីធនីព្រះគ្រូសូត្រឆ្វេងស្ដាំធ្វើសេចក្តីរាប់អានចំពោះកណាគុណចាស់បថេរានុថេរៈទាំងឡាយគ្រប់ព្រះអង្គដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់ទាំងទីទាំងអស់ដែលបានអញ្ជើញមកបើគ្រប់ខេត្តក្រុងទាំងនៅខេត្តកំពតក៏ដូចជាខេត្តនានាដែលបាននិមន្តនិងបានអញ្ជើញមកចូលរួមនៅក្នុងពិធីបុណ្យឆ្លងធម្មបណ្ណាល័យវត្តសេរីធានីឃុំកណ្ដាលស្រុកទឹកឈូខេត្តកំពតវត្តមានដ៏ខ្ពង់ខ្ពស់របស់ព្រះធម្មកតិកាចារ្យគឺមានបាភៀបហើយនឹងកដាគុណចាស់ទាំងពីរព្រះអង្គសរុបទៅ3ព្រះអង្គនៅក្នុងឱកាសពេលព្រឹកនេះដើម្បីបានការចូលរួមព្រះធម៌ទេសនាជាធម្មទានបើហើយញាតិញោមសុខសប្បាយទាំងអស់គ្នាទេបើដល់ហើយសុខសប្បាយហើយដល់ហើយពេលព្រឹកនេះម៉ោងនឹងក៏ខិតចិត្តទៅមុខហើយបើចេះតែរំកិលទៅមុខហើយអានកម្មវិធីបន្តិចទៅណាបើពិធីបន្តនេះគឺបន្តឆ្លងធម្មបណ្ណាល័យវត្តសេរីធនីបើឃុំកណ្ដាលស្រុកទឹកឈូខេត្តកំពតហ្នឹងបន្តហ្នឹងហើយទូព្រះបង្គំខ្ញុំកណ្ដាពិខុវងវត្តនាប្រធានកម្មវិធីនីតិផ្សព្វផ្សាយព្រះធម៌អប់រំជីវិតក្នុងសង្គមនៃស្ថានីយវិទ្យុជាតិ9មករា FM 99.70 វេលាម៉ោង4ទៅម៉ោង5ល្ងាចហ្នឹងហើយនឹងកម្មវិធីផ្សព្វផ្សាយព្រះធម៌របស់អង្គគ្រូដែលប្រធានបុណ្យហើយមិនតែប៉ុណ្ណោះពិធីបុណ្យហ្នឹងគឺបានចាប់ផ្ដើមតាំងតែពីថ្ងៃសៅរ៍សាមញ្ញមានព្រះធម៌ទេសនាក្រែ២រួចរាល់ហើយ
ហើយពេលព្រឹកនេះក៏មានព្រះធម៌ទេសនាក្រែ3ជាបន្ថែមនៃធម្មទានដឹងក្នុងការចូលរួមដើម្បីបានការសំដែងនិងបានការប្រកាសនៅព្រះធម៌ដែលជាអវតារនុសាសនីជាពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធអ្នកផ្ដើមបុណ្យគឺមានព្រះអង្គគ្រូវងវត្តនាព្រមទាំងព្រះសង្ឃលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណុះជើងវត្តសេរីធនីទាំងនៅទីចិត្តទីឆ្ងាយហើយនឹងអតីតពគ្រូចារិកាសេងសខុមព្រមទាំងពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់គ្រូដែលមានវត្តមានគ្រប់ព្រះអង្គហើយអ្នកផ្ដើមបន់នឹងច្រើនណាស់បើមិនបានអាននាមអីទាំងអស់ទេសរុបប្រប៉ុណ្ណឹងទៅចុះណាញាតិញោមណាដល់ថ្ងៃសិតអ្នកផ្ដើមបន់ហើយមកទាំងអស់គ្នាបើការចូលរួមក្នុងពិធីបន់នេះគឺការចូលរួមផ្ដើមចេញអំពីបន់បន់នឹងគឺការចេញអំពីទឹកចិត្តជ្រះថ្លារបស់ញាតិញោមបើញាតិញោមញាតិញោមស្គាល់ពាក្យថាបន់ទេបើបន់ហ្នឹងគឺជាធម្មជាតិដែលធ្វើឲ្យចិត្តរបស់យើងហ្នឹងស្អាតថ្លាបរិសុទ្ធពេញគឺថាបន់ហ្នឹងគឺធ្វើឲ្យយើងមានសភាពនៃចិត្តហ្នឹងថ្លាមិនល្អក់មិនកកទៅដោយមច្ឆរិយៈដោយតោសៈលោភៈអីយ៉ាងណាមោហៈអីយ៉ាងណាគឺអត់មានទេអញ្ចឹងគឺថាកាលណាបើធម្មជាតិគឺមហាកុសលជាតួនៃបុណ្យកើតឡើងគឺធ្វើចិត្តរបស់យើងមានសភាពជ្រះថ្លាអញ្ចឹងបានជានៅក្នុងគម្ពីរធម្មបទតកថាលោកមានការសម្ដែងជាប់ទាក់ទងពីរឿងបុណ្យហ្នឹងបុណ្យតាយាទញោមបានចូលរួមហ្នឹងថាធម្មាឫធរទាំងឡាយមនោបពេងគមាមានចិត្តដល់មុនជាប្រធានមនោសេដ្ឋាប្រសើរវិសេសហើយដោយចិត្តមនោមយាសម្រេចហើយដោយចិត្តចេថាបើបុគ្គលរីបុគ្គលមេនសាមានចិត្តប្រសន្នេអ្នកជ្រះថ្លាការោតិវាភាសតិវាទោះបីពោលទោះបីនិយាយគឺថាកាយសច្ចរិតតាំងវិច័យសច្ចរិតតាំងនៅកាយសច្ចរិតវិច័យសច្ចរិតមនោសច្ចរិតសុខខាងរីសិក្ដីសុខអនុអេនតិរមែងជាប់តាមបុគ្គលាំងនៅបុគ្គលកេឆន្ទាំងកាទៅបរៈលោកាំងកាន់បរៈលោកឆាយាវៈអនុបាយនីដូចជាសមោលដែលតោតាមប្រានអញ្ចឹងអានឹងពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងដែលយើងធ្វើបុណ្យបាននឹងក៏មកអំពីចិត្តធ្វើបុណ្យបាននឹងមកអំពីចិត្តញាតិញោមជ្រះថ្លាក្នុងការធ្វើបុណ្យមកអំពីចិត្តមិនជ្រះថ្លាក៏មកអំពីចិត្តដែរបើបានសុខក៏មកអំពីចិត្តកើតទុក្ខក៏មកអំពីចិត្តដែរអញ្ចឹងបានជាពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនោពពាំងកមាធម្មាគឺថាធម៌ទាំងឡាយហ្នឹងគឺមានចិត្តជាប្រធានមានចិត្តជាធំមានចិត្តជាអ្នកដឹកនាំទោះបីធ្វើបុណ្យធ្វើបាបជ្រះថ្លាមិនជ្រះថ្លាក៏មកអំពីចិត្តបានសុខកើតទុក្ខយ៉ាងណាក៏មកអំពីចិត្តដែរចឹងបានជាពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាចិត្តតាំងគុតតាំងសុខាវហੰចិត្តតាំងតន់តាំងសុខាវហੰការដែលយើងមានការទូមានចិត្ត
បានល្អធ្វើឲ្យចិត្តរបស់យើងធ្វើឲ្យយើងនឹងបានសេចក្តីសុខគ្រប់គ្រងចិត្តបាននាំមកនៅសេចក្តីសុខគ្រប់គ្រងចិត្តមិនបានទេកើតទុក្ខពិបាករីងរៃរហូតដល់ស្លាប់បាត់បង់នៅជីវិតតែនឹងអញ្ចឹងសំខាន់ណាស់មនុស្សយើងគ្រប់គ្នាញាតិញោមប្រុសស្រីគ្រប់រូបទាំងអស់ដែលញាតិញោមអញ្ជើញមកក្នុងថ្ងៃនេះមានទឹកមុខញញឹមញញែមរីករាយសប្បាយទាំងអស់គ្នាហ្នឹងមកអំពីចិត្តមែនទេញាតិញោមមកអំពីចិត្តបើសិនជាញាតិញោមមិនមានចិត្តទេមកដល់កន្លែងនេះទេអត់ទេបើសិនជាចិត្តមិនជ្រះថ្លាមករួចទេអត់ទេតតែចិត្តនឹងជ្រះថ្លាតតែចិត្តបន់នឹងកើតឡើងបានអាចលះបង់នៅសេចក្តីកំណាញ់លះបង់នៅពេលវេលាដ៏មានតម្លៃលះបង់នៅទ្រព្យសម្បត្តិធនធានទាំងអស់នឹងឯងមកចូលរួមពិធីបន់ឆ្លងធម្មបណ្ណាល័យរបស់ព្រះគ្រូវងវត្តនានៅក្នុងថ្ងៃហ្នឹងហើយព្រះធម៌ទេសនាហ្នឹងមិនមែនសំដែងតែមួយអង្គទេញាតិញោមមានរហូតទៅដល់3ព្រះអង្គឯណោះមែនទេញាតិញោមដល់ហើយសំដែងរហូតទៅដល់3ព្រះអង្គហើយញាតិញោមស្គាល់ពន្យាមលោកនៅញាតិញោមខាងស្ដាមដៃនេះពន្យាមអីដល់ហើយព្រះអង្គគ្រូព្រះមហាចន្ទទេវោហែមហីបភៈមមហើយសុខភាពក៏មមដែរដល់ហើយព្រះអង្គគ្រូមានសុខភាពល្អក៏ដូចជាមានវត្ថុសពស្័យវត្ថុយ៉ាងល្បីនៅរាជធានីភ្នំពេញប៉ុន្តែមិនដឹងថាលើដល់ខេត្តកំពតអត់ណាលើអត់ដល់ទេហ៎លើណាអូលើឆ្ងាយណាស់ចាក់ពោះក្នុងជំនីមិនលើហ្នឹងហើយមួយព្រះអង្គទៀតខាងឆ្វេងដៃគឺព្រះអង្គគ្រូព្រះមហាបញ្ញាវិសុទ្ធបញ្ញាវិសុទ្ធវនវិរៈសិទ្ធនឹងខាងឆ្វេងដៃនឹងហើយញាតិញោមចង់ស្ដាប់លោកទេហ៎ស្ដាប់អង្គណាមុនពីអង្គហ្នឹងខាងឆ្វេងមុនណាណាងហើយសង្ឃឹមថាកូនចាស់ខាងឆ្វេងដៃមុនទៅចោះដើម្បីបញ្ចេញព្រះសូរសៀងនិងសំឡេងព្រះធម៌ថ្វាយភាពមិនបានផ្ដើមព្រះធម៌អីក្នុងការរតនានិមន្តឲ្យសម្ដែងតាមមេតិកាអីទេជាពិសេសចង់បានព្រះធម៌ដែលកណ្ដាគុណចាស់ពេញទឹកបតីក្នុងការរតនានិងការនិមន្តសម្ដែងតាមការចេះចាំនិងការសិក្សារៀនសូត្រទៅក្នុងគម្ពីរបត្រៃបិដកអត្តកថាយ៉ាងណាដើម្បីបានចូលរួមជាធម្មទាននៅក្នុងពេលព្រឹកនេះគឺថានឹងរតនាគុណចាស់បញ្ញាវិសុទ្ធវនវិរៈសិទ្ធដើម្បីចូលរួមសំដែងព្រះធម៌ទេសនាជាបឋមហើយក៏ជាការចាប់ផ្ដើមដោយតទៅអញ្ចឹងសូមអញ្ជើញញាតិញោមទៅស្ដាប់អំពីគុណចាស់វនវិរៈសិទ្ធដែលគុណចាស់
ជាធម្មកតិកាចារដល់ល្បីហើយក៏មានសិស្សគុណនិមន្តមកជាមួយយ៉ាងច្រើនអង្គផងដែរដើម្បីបានជាធម្មទាននាពេលព្រឹកនេះជាធម្មសប្បាយទាំងអស់គ្នាជាការយ៉ាងទឹកចិត្តជ្រះថ្លាឲ្យញាតិញោមបានចម្រើនទៅដោយបុណ្យកុសលដូចតទៅបាទសូមអនុមោទនាអនុមោទនាអញ្ជើញទៅស្ដាប់ព្រះធម៌ទេសនាការអត្ថាធិប្បាយអំពីគុណចាស់វនវិរិសិទ្ធដូចតទៅបាទសូមអញ្ជើញនមោទរតនតយស័កវន្តាមីខ្ញុំប្រកាសណាទូក្រុមគុំសូមរំលាស់ការហើយគុំចំពោះជុំអីនៃព្រះរតនត្រ័យទាំង3នេះជារតនៈដ៏ឧត្តមសើពងពោះនៅក្នុងលោកសូមមាសការថ្វាយគុំពោះព្រះអង្គគ្រូព្រះមហាចន្ទសាព្រះអង្គគ្រូចន្ទទេវហេមហីព្រះអង្គគ្រូរតនៈវងវងវតនាទាំងវិធិរានុធិរៈគ្រប់ព្រះអង្គទាំងអស់ដែលសេចក្តីគ្រប់កោតក្រែងរាប់អានពោះលោកប្អូនគ្រប់ព្រះអង្គមិនលើដោយលោកយាយកតាមេមិញបងប្អូនប្រុសស្រីទាំងអស់គ្នាដែលនិមន្តនឹងអញ្ជើញមកចូលរួមអនុមោទនាក្នុងថ្ងៃបុណ្យឆ្លងបណ្ណាល័យហើយនឹងដើម្បីប្រមូលថវិកានឹងសាងសង់បន្តនៅផ្លូវមួយខ្សែសម្រាប់ចូលមកកាន់វត្តសិរីធនីនេះណាហើយខ្ញុំកណានឹងក៏សូមត្រេកអរអនុមោទនានៅបុណ្យកុសលដ៏ក្រៃលែងសម្រាប់គុណចាស់ញាតិញោមគ្រប់ព្រះអង្គដែលបានពេញកុសលពេញអីនឹងហើយជាអនខត្តរិទ្ធមួយដ៏មានសេរីដែលគុណចាស់ញាតិញោមនឹងបាននាំគ្នាមកពេញបុណ្យទាំងព្រឹកព្រឹកពហិបមេខោពីសពមួយដងដែលយើងនៅផ្ទះហ្នឹងហើយនៅផ្ទះថ្ងៃនេះព្រឹកឡើងបើកភ្នែកមកមកដល់វត្តហើយបានមកពេញបុណ្យកុសលហ្នឹងហើយហើយព្រះអង្គលោកសម្ដែងពីនខត្តរិទ្ធមួយដ៏ប្រសើរហើយសរសើរអំពីពេលវេលាមួយអំពីអរុណមួយដ៏ប្រសើររបស់សពសត្វទាំងឡាយណាដែលបានបំពេញនៅសេចក្តីល្អសពសពកាលណាដែលព្រះអង្គលោកសម្ដែងថាសុនខត្តាំងសុមង្គលាំងហ្នឹងគឺនៅពេលណាដែលយើងបានបំពេញនៅសេចក្តីល្អទៅដោយកាយទៅដោយវាចាដោយចិត្តពេលនោះគឺព្រះអង្គលោកពោលថាជាអរុណរះល្អជាអនខត្តរិទ្ធល្អជាពេលដែលភ្លឺស្វាងល្អហើយជាពេលដែលផ្ដល់នៅសុខសេរីសុខស្ដីហ្នឹងឲ្យយើងទៀតណាឆ្លាប់រាល់ដងព្រឹកថ្មើរនេះអ្នកកែបហ្នឹងស្ដាប់ពធទៅហ្នឹងហើយអ្នកកពតហ្នឹងក៏ស្ដាប់ប៉ុន្តែវាមានទាំងអស់គ្នាទេញោមខ្លះទៅក៏ស្ដាប់ប៉ែនរនទៅស្មើនឹងស្ដាប់សិនស៊ីសមុទ្រស្ដាប់អីអីចឹងទៅហ្នឹងហើយហ្នឹងអត់តាន់ហូសទេយាយយាយខ្លះហ្នឹងនៅរំជែកកើតឡើយទេណាឆ្កែរំបុកបោតអីក៏នៅរំកើតទេមុខយាយយាយខ្លះហ្នឹងហ្នឹងហើយអីអីហ្នឹង
នឹងមានញាតិញោមខ្លះហ្នឹងក៏មានទៅតាន់លះអីនៅចង់ហឺហាចង់សុបាយអីអីហ្នឹងពេលខ្លះអីអាយុហាហើយនៅកបួយអីមកហោមឡើយចាអាហ្នឹងហើយនៅអីអីហ្នឹងរំធំបាសរំអីបានហើយស្ដាប់ហើយច្រៀងព្រោះអាត្មាមានពេកមួយហ្នឹងមាន friend អ្នកហ្នឹងឃើញនិយាយមួយនៅស្រុកក្រៅហ្នឹងអាយុប្រហែលចូល5ជាង6ហើយបើពេកទៅឃើញថាច្រៀងការ៉ាអូខេហ្នឹងឯងអត់រូបិនរូបាបទេហើយដល់ពេលមានពេលស្ដាប់ពធូមកអង្គុយមុខលោកយើងធ្វើមុខរៀងជូជូរត់ថាអេតេយូអីយូលោក3អង្គហ្នឹងចឹងបានតាចឹងការលោកថាមិនស៊ីមិនជូទឹកប្រហុកគង់លាន់ម៉ាត់តែឆ្ងាញ់មែនទេយាយយាយមែនទេលាន់ម៉ាត់តែឆ្ងាញ់ស្ដាប់ពធូនោះវិញមិនលឺឆ្ងាញ់សោះចាយលុយធ្វើទៀនមែនទៅភ័យខ្លាចអោះអត់ត្រង់កន្លែងនេះកន្លែងនោះអស់បណ្ណាក៏អស់ទៅប៉ុន្តែមិនមែននិយាយយើងក្នុងរោងបុណ្យនេះទេហ្នឹងអ្នកនៅតាមផ្ទះតាមអីនោះទេហ្នឹងហ่ะហ្នឹងអញ្ចឹងយើងបានឱកាសបានពេលវេលាពិសេសនោះគឺយើងបានមាននៅអត្តភាពនៃជីវិតនេះរស់នៅនោះខ្លះពេលនេះយើងកំពុងស្ដាប់ពធូខ្លះហ្នឹងកំពុងតែកើតຕົកកើតចំបែងនៅផ្ទះយើងកំពុងតែលើកដៃសំពះស្ដាប់ពធូគេនោះលើកដៃដល់សុំនឹងឯងយើងឯនេះកំពុងតែតម្រង់នៅសោតប្រាសាទហ្នឹងស្ដាប់ពធូគេនោះកំពុងនៅបចោកូនបចោចៅហ្នឹងអញ្ចឹងបានព្រះអង្គលោកសំដែងក្នុងធម្មបដតកថាហ្នឹងព្រះអង្គលោកសំដែងថាអណ្ណឯងមកគលមានត្រប់នឹងព្រោះបិណ្ឌមានទេមានអាយុវែងនឹងព្រោះបិណ្ឌមិនមានរោគនឹងព្រោះបិណ្ឌមានសម្បត្តិមានតំណែងទូនទីជាអាយដាមជាជំទាវជាអ្នកមានជាអីយ៉ាងណាអាស្រ័យនឹងគឺព្រោះបិណ្ឌតែម្យ៉ាងដូច្នេះយើងអត់ត្រូវនាំគ្នាភ្លេចបិណ្ឌទេព្រោះបិណ្ឌនឹងគឺជាសេចក្តីល្អដែលយើងគ្រប់គ្នានឹងកប់បីតែបំពេញកប់បីតែសាងហើយយើងបានមកព្រោះបិណ្ឌទេបើអត់បិណ្ឌយើងមិនអាចកើតមកជាមនុស្សនឹងបានទេនឹងឯងពេលខ្លះកើតជាមនុស្សពិតមែនប៉ុន្តែคลายទៅជាមនុស្សវិកលវិការคลายទៅជាមនុស្សដែលបាត់បង់សតិคลายទៅជាមនុស្សដែលមានអវយវៈនឹងឯងមិនគ្រប់មិនក្រានអីអីចឹងទៅកណ្ដាអាហ្នឹងវាអត់បន់ប៉ុន្តែយើងមានបន់គេមានតិចដែរប៉ុន្តែស្ដាប់ពធូអត់កើតហ្នឹងហើយយើងមានបន់មានតិចស្ដាប់ពធូបានគេអត់បន់មានម៉ាត់ដែរប៉ុន្តែនិយាយកើតយើងមានម៉ាត់និយាយកើតសោធូកើតហើយខ្លះទៀតមានម៉ាត់និយាយកើតដែរប៉ុន្តែសោធូហ្នឹងសោនកើតតែជាចៅបានខុសគ្នាយ៉ាងទេចេះចៅបានហើយនិយាយដើមគេនឹងបានប៉ុណ្្នឹងយ៉ាងដែរណាវាមិនមែនថាឲ្យតែយើងធ្វើប៉ុណ្្នឹងវាសត្វតប៉ុណ្្នឹងវាមិនមែនទេញោមខ្លះហ្នឹងមកទទួលប៉ុណ្្នៃការត្រេកអអនុមោទនាដល់ក្រៃលែងយើងត្រេកអជាមួយកាប់ទៅប៉ុន្តែញោមខ្លះទៀតមកនិយាយដើមប៉ុណ្្នឹងឃើញណា
អេវៃបនព្រះអង្គគ្រូវងវត្តនានោះដោយបបមិនសូវឆ្ងាញ់ទេវៃអញខំទៅវិណាវិន័យមកបងកើតអញទៅពេញលើមុននោះថាអូយពេញចានហើយមិននេះដូចបងកើតមិនទេនឹងអ្នកមកនិយាយដើមបនមួយទៀតអ្នកមកវិច្ចបនកបោបខ្មៅនឹងកំសូវຕົកចិត្តអីភេសជ្ជៈលោកຕົកតែមិនស្រួលនឹងដាក់កបោបអស់តែចាយនឹងស្រួលប្រអែមលោកឆាន់តាន់ទេដាក់ថងអស់អានឹងមកវិច្ចបនមួយទៀតមកឆ្លោះបនណាធ្វើបនបើថាគេអត់សរសើរអត់លើកមុខលើកមាត់អីអីចឹងមកឆ្លោះឬក៏ថាបាត់បង់ឈ្មោះកិត្តិនាមអីអីចឹងទៅក៏ឆ្លោះបន្ទោសសារាយជាមួយបនជាមួយអីអីចឹងទៅណាអញ្ចឹងវាមិនមែនបនហ្នឹងយើងសត្វតបានគ្រប់10ទេហើយបនណាបើយើងអត់តន់យល់ហើយធ្វើបនហ្នឹងខាតតទេតែហ្មងខាតហើយវានាំទុកហ្នឹងយកមកដាក់ខ្លួនឯងទៀតចឹងញាតិញោមស្ដាប់លើហ្នឹងញាតិញោមអ្នកកែបអ្នកកពួតអើយស្ដាប់លើហ្នឹងញាតិញោមអនុមោទនាធ្វើបនមិនតាន់យល់ពីបនខាតងាប់ចោលទៅមកញាតិញោមដូចអ្នកដែលរោស៊ីចំនួនដែលមិនតាន់យល់ពីចំនួនផងទៅរោស៊ីងាប់ចោលខាតងាប់ចោលខាតនឹងខាតអីមិនតាន់យល់បនហើយធ្វើបនទៅទី1ខាតទ្រព្យសម្បត្តិនឹងមើលយើងអត់តាន់យល់ថាធ្វើបនដើម្បីអីផងហ្នឹងទី2ខាតបងពេលវេលាអាហ្នឹងឯងទី3គឺខាតបងពុទ្ធសាសនាយើងរាល់ថ្ងៃទៅខ្វះអីមែនទេញាតិញោមអ្នកធ្វើបន់ហ្នឹងពិសេសហ្នឹងអាចារ្យហ្នឹងធ្វើបន់ហើយឆ្លោះជាមួយលោកតាញួយហ្នឹងមែនឬក៏មែននិយាយជីខ្លះហ្នឹងទៅបន់យូរទៅកើតឯលោកលើ3វេកទៅលោកក្រោង2វេកទៅអីយ៉ាងអីហើយដល់ទៅអញ្ចឹងបឋិជនយើងវាមិនមែនដូចព្រះអរិយបុគ្គលទេពេលខ្លះយើងចង់រួចចំណេញហើយពេលខ្លះយើងចង់ជំនួញពីបន់ហ្នឹងរឿងអាចារ្យខ្លះអីចឹងពេលខ្លះទៅវាដូចថាបាត់សតិមកភ្លេតហ្នឹងទៅដូចថាទិញមោងចូលល្មិចទេស្រាប់តែលុយគេវេប្រគេនលោកអាចារ្យចង់យកកាន់នេះដល់លោកមកឲ្យកាន់ឆ្លោះជាមួយលោកនឹងគេហៅអាចារ្យប្រែតអនុមោទនីអាចារ្យប្រែតអើហ្នឹងហើយអាចារ្យទៀតទៅពេលលោកមកឲ្យកាន់ចឹងទៅខឹងហើយបន្ទោសលោកហើយបើចោលលោកទៀតអានោះគេហៅអាចារ្យនរោអនុមោទនីឆ្ងាញ់នៅហ្នឹងហើយអានោះចឹងហើយញ៉ាំមើលគេនេះហើយណាមួយដល់ទៅពេលយើងធ្វើអញ្ចឹងទៅអាចារ្យហ្នឹងគេហៅថាជាគ្រូជាគំរូជាអីហើយសម្រាប់ដឹកនាំបរិស័ទហ្នឹងឲ្យពេញបន់ហើយយើងវាមិនមែនដឹកនាំឲ្យទៅជាគំរូល្អវាទៅជាដឹកនាំគំរូអាក្រក់នឹងដល់គេហើយបោះសាប់នឹងពឹងទៅលើអាចារ្យដល់ពេលអាចារ្យបែកឆ្វេងមិនទៅឆ្វេងដែរមែនទេញាតិញោមណាខ្លះអីកន្លែងមួយពេលខ្លះមិនថាអីទេពេលខ្លះលោកប្រឹងឯអ្នកថាហើយខ្មែរយើងសូវចោលទៅអាលៀបពណ៌គ្នានឹងរឿង
អីខ្លះខ្លះហ្នឹងវាមិនគួរយកមកដាក់សោះហើយស្រាប់តែយករឿងហ្នឹងយកមកប្រឌិតឆ្នៃធ្វើម៉េចថាឲ្យតែមានរឿងជាមួយបុគ្គលហ្នឹងហ្នឹងហើយមានរឿងមានឆ្លោះបកាយអីអីចឹងទៅចំណែនឈ្នាននេះអីសាអីអីចឹងទៅអាហ្នឹងគេហៅថាមិនយល់ពីបន់ហើយចេះតែធ្វើបន់ហើយមិនឲ្យទៅចូលវត្តហ្នឹងគេហៅថាអ្នកបន់ទេណាញាតិញោមលឺអីយាយយាយមិនឲ្យទៅស្លៀកសពាក់សសិតសក់សិតអីហ្នឹងគេហៅថាបន់ទេមិនទេអីខ្លះអីមកបន់តាក់លោកអីបាទណោះមានឬក៏មានមកបន់តាក់លោកអីបាទណោះមកបន់ដោយទៅធ្វើខ្លួនចូលកន្លែងរំជ្រៀងអីក្រេម៉ាស្ការ៉ាអីកញ្ចក់ជើងកញ្ចក់ដៃមេះហ្នឹងពាក់រៀងច្រើនតិចមកតិចតិចលើកដៃវល់កងដៃតិចតិចវល់កងដៃតិចតិចវល់កងដៃហើយតិចតិចទៅបកេរលោកតិចតិចបកេរលោកតិចតិចស្វែងកុំលោកតិចតិចស្វែងកុំលោកញ៉ាំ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 បាត់ទៅបាត់អញ្ចឹងបានជាលោកថារូបល្អរៀងគួរស្រឡាញ់តែចាញ់ល្អចិត្តកំណត់ជាមិនយូរប្រមាណរូបត្រូវចាស់ចរាតែចិត្តល្អជាមិនចរាឡើយអានឹងអញ្ចឹងមនុស្សយើងវាមិនមែនសំដៅទៅលើរូបស្អាតមែនសំដៅទៅលើមានទ្រព្យមានសម្បត្តិមានមាសមានពេជ្រពាក់អីញឹមដាក់គេបានគេហៅមនុស្សល្អមែនទេមែនឲ្យតែមានឡានជិះហ្នឹងគេហៅមនុស្សល្អក៏មែនទេមែនឲ្យតែមានផ្ទះថ្មនៅគេហៅថាមនុស្សល្អក៏មែនទេយល់ទេយាយយាយយល់ទេហ្នឹងហើយមែនទេប៉ុន្តែមនុស្សល្អហ្នឹងគឺគេសំដៅទៅដល់ចិត្តមនុស្សដោយព្រះអង្គគ្រូចន្ទសាបានសំដែងមកអញ្ចឹងនៅបបៀងមេរាល់ធួទាំងឡាយជាកុសលក្តីជាអកុសលក្តីហ្នឹងគឺវាមានចិត្តហ្នឹងដល់មុនជាប្រធានមានចិត្តប្រសើរសម្រាប់ហើយអំពីចិត្តបើចិត្តបន្ទោសក្តីចិត្តជ្រះថ្លាក្តីកោរតិវាធ្វើក្តីភាសតិវាពោលក្តីគឺវាល្អអក្រក់ហ្នឹងទៅតាមហ្នឹងអញ្ចឹងមនុស្សយើងគឺត្រូវមានលក្ខណៈជាមនុស្សពាក្យថាមនុស្សមានន័យតែអ្នកដែលមានចិត្តខ្ពង់ខ្ពស់មានចិត្តប្រសើរមានចិត្តរុងរឿងមានចិត្តល្អឯងមិនមែនជាមនុស្សទេមនុស្សមានធួររបស់មនុស្សត្រូវថិតទៅនៅក្នុងសិល5បាណាតនេកាមេមុសាសរាអីចឹងទៅត្រូវជៀសបានការដែលជៀសបានអានឹងគេហៅថាមនុស្សពេញលក្ខណៈហ្នឹងឯងមនុស្សពេញលក្ខណៈហើយត្រូវមាននៅហេរិអោតបៈហ្នឹងដែលជាទេវធួរហ្នឹងឯងផងណ៎អញ្ចឹងបានយើងបានមកបំពេញបុណ្យកុសលនៅថ្ងៃនេះគឺជាលាភឧត្តមឧត្តមប្រសើរក្រៃលែងណាស់របស់យើងអញ្ចឹងបានជាអាត្មានឹកឃើញក្នុងគម្ពីរសង្យុត្តនិកាយទេវតាសង្យុត្តទេវតានឹងចូលទៅទូលសួរព្រះអង្គផន្តេបើប៉ិតព្រះអង្គនៅចម្រើនទៅបុគ្គលឲ្យអ្វីទៅជាទានទើបឈ្មោះថាឲ្យរបស់គ្រប់សពបែបយ៉ាងបានព្រះអង្គលោកសម្ដែងថាបុគ្គលឲ្យនៅសេនាសនៈទានអីអីចឹងទៅមានកត់មានសាលាមានអីហើយទីដែលអាចប្រព្រឹត្តទៅជាប្រយោជន៍បិទបាំងនៅកម្ដៅថ្ងៃពោះតូចពោះធំអីអីនឹងបានអីចឹងទៅអាហ្នឹងគឺឈ្មោះថាឲ្យគ្រប់សពបែបយ៉ាងហ្នឹងឯងឲ្យគ្រប់សពបែបយ៉ាងហើយមនុស្សយើងគ្រប់គ្នាទាំងប្រសងទាំងប្រសក់ហ្នឹងគឺរស់នៅវាត្រូវអាស្រ័យទៅជាមួយនឹងបច្ច័យ4ហ្នឹងឯងណាបើណាសូមអនុមោទនា
អនុមោទនាបនយាយអើយមកសេរីតនីគ្មានកតុយលេខឲ្យទេអនុមោទនាណាមានស្ដីលឺលោះអីយ៉ាងណាសូមព្រះអង្គគ្រូអាចារ្យសាមេត្តាជួយពេញថែណាសូមរតនេនមុនទៅតែទៀនសាធុសាធុដោយសេចក្ដីជ្រះថ្លាញាតិញោមពីរោះទេមិនបាញ់បើពីរោះក៏កើតនៅសេចក្ដីជ្រះថ្លាចំពោះកដាគុណចាស់ព្រះមហាបញ្ញាវិសុទ្ធវនវិរិសិទ្ធដោយសេចក្ដីជ្រះថ្លាការលើកឡើងនៅព្រះធម៌ទេសនាគឺជាគ្រឿងអប់រំពុទ្ធបរិស័ទទាំងអស់ឲ្យបានដើរនៅក្នុងផ្លូវត្រូវផ្លូវត្រូវហ្នឹងគឺថាផ្លូវដែលបានសុខផ្លូវហ្នឹងដែលប្រះចាអំពីបាបប្រះចាអំពីអកុសលធម៌ទាំងឡាយទាំងពួងអញ្ចឹងឲ្យដោយគុណចាស់បានលើកឡើងមនុស្សយើងសំខាន់ណាស់ដែលត្រូវមាននៅចិត្តខ្ពង់ខ្ពស់ប្រកបទៅដោយគុណធម៌កុំឲ្យមាននៅធម៌ចណែនអ៊ីសាដល់គ្នានឹងគ្នាអ្នកណាអ្នកណាក៏ដោយទោះបីគេមានបានអីយ៉ាងណាហ្នឹងគឺជាបុណ្យរបស់គេណាបើគឺជាបុណ្យរបស់គេចឹងហើយយើងត្រូវធ្វើបុណ្យដើម្បីឲ្យយើងមានបុណ្យដូចគេបើដោយថាអ្នកដតីគេខ្ពង់ខ្ពស់ដោយលៀបដោយយោះដោយឋានៈអីយ៉ាងណានឹងវាជារឿងបន់ដែលសម្រេចបានមកហើយដោយគុណចាស់បានលើកឡើងអញ្ចឹងណាតកតងពីលោកអាចារ្យដែលបានដឹកនាំអីហ្នឹងអាហ្នឹងគឺថាដឹកនាំមនុស្សបានល្អបានសម្រេចបាននៅបន់កសលឡើងទៅកាន់ស្ថានសួគ៌បានបន់ច្រើនរួចផុតចាក់ទុកអានឹងផ្លូវត្រូវប៉ុន្តែបើមិនល្អផ្លូវមិនល្អអានឹងនាំឲ្យជួបប្រទះនៅសេចក្តីទុកទាំងឡាយទាំងពួងអញ្ចឹងដោយគុណចាស់វងវតនាអញ្ចឹងញាតិញោមជ្រះថ្លាគ្រប់ត្រលោកព្រោះលោកមាន